បងបងដឹងអត់ថានៅប្រទេសជប៉ុនណាគេបាញ់សម្លាប់សត្វខ្លាឃ្មុំយកមកធ្វើម្ហូបព្រៀងដូចទៅនឹងសត្វជ្រូកសត្វទាអញ្ចឹងដោយគ្មានមន្ត្រីរដ្ឋបាលណាចេញមុខមកអភិរក្សការពារនោះឡើយជាពិសេសគឺនៅតាមតំបន់ភាគខាងជើងនៃប្រទេសជប៉ុនតែម្ដងដោយនៅទីនោះគឺមានខ្លាឃ្មុំចំនួន2ប្រភេទទី1គឺខ្លាឃ្មុំខ្មៅជប៉ុនទី2គឺខ្លាឃ្មុំពណ៌ត្នោតជាពិសេសគឺនៅលើកោះហុកកៃដូភាគខាងជើងគឺជួបបញ្ហាសត្វខ្លាឃ្មុំកើនឡើងជាលំដាប់ដោយសារតែកោះមួយនេះគឺមានចំនួនប្រជាជនតិចចំណែកខ្លាឃ្មុំគឺចេះតែកើនវាបានបង្កជាការភ័យខ្លាចទៅកាន់ពួកគេខ្លាំងមែនទែនបើគិតតាំងពីឆ្នាំ1990រហូតមកដល់ពេលនេះចំនួននៃសត្វខ្លាឃ្មុំគឺមានការកើនឡើងទ្វេដងហើយសម្បូរច្រើនបំផុតគឺជាប្រភេទខ្លាឃ្មុំពណ៌ត្នោតហើយខ្លាឃ្មុំពូជមួយនឹងគឺថាកាចកាចខ្លាំងមែនទែនវាមានចរិតកាចជាងខ្លាឃ្មុំខ្មៅជប៉ុនហើយបច្ចុប្បន្ននេះគឺវាមានចំនួនរហូតដល់ទៅ 12,000 ក្បាលឯណោះនៅឯប្រទេសជប៉ុនបើយើងគិតស្ថិតិនៅក្នុងឆ្នាំ2023កន្លងទៅនេះនៅប្រទេសជប៉ុនគឺមានហេតុការណ៍ខ្លាឃ្មុំវាប្រហារមនុស្សរហូតដល់ទៅ219ករណីឯណោះហើយក្នុងនោះគឺវាបានសម្លាប់មនុស្សរហូតដល់ទៅ6នាក់ចំពោះមូលហេតុដែលធ្វើឲ្យមានហេតុការណ៍ខ្លាឃ្មុំវាប្រហារមនុស្សច្រើននៅថ្នាក់នេះដំបូងឡើយគឺដោយសារតែប្រមាណសតវត្សចុងក្រោយនេះរដ្ឋបាលប្រទេសជប៉ុនតែងតែចេញច្បាប់ហាមមិនឲ្យអ្នកណាវាប្រហារឬធ្វើបាបសត្វខ្លាឃ្មុំនោះឡើយបើចង់បាញ់វាលុះត្រាតែមានច្បាប់សុំការអនុញ្ញាតត្រឹមត្រូវនិយាយរួមទៅគឺឯកសាររញ៉េរញ៉ៃខ្លាំងមែនទែនរហូតដល់អ្នកខ្លះជួបហេតុការណ៍ខ្លាឃ្មុំដេញធ្វើបាបពួកគេមានកំភ្លើងក្នុងដៃក៏មិនហ៊ានបាញ់តបតផងព្រោះខ្លាចគ្មានផុសតាមបញ្ជាក់ហើយត្រូវបានគេចោទថាបានសម្លាប់សត្វព្រៃទោះបីជាមានហេតុការណ៍ខ្លាឃ្មុំចូលមកធ្វើបាបមនុស្សមានការកើនឡើងក៏រដ្ឋបាលនៅប្រទេសជប៉ុនបានត្រឹមតែរកដំណោះស្រាយតាមវិធីសាស្ត្រផ្សេងៗដូចជាបង្កើនការប្រុងប្រយ័ត្នទៅកាន់ប្រជាជននិងដាក់មន្ត្រីយាមល្បាតនៅតាមតំបន់ណាដែលមានខ្លាឃ្មុំច្រើនហើយជួយព្រៀងខ្មាំងកំភ្លើងឲ្យតាមដានវានិងបាញ់ប្រហារតែខ្លាឃ្មុំណាដែលវាមានចេតនាចង់ធ្វើបាបមនុស្សប៉ុណ្ណោះយ៉ាងណាក៏ដោយការដោះស្រាយបញ្ហាដោយការចំណាយលុយយ៉ាងច្រើនបែបនេះវានៅតែគ្មានសុវត្ថិភាពមើលទៅដូចជាលេងលេងមិនដឹងទេព្រោះខ្លាឃ្មុំនៅតាមតំបន់ជាច្រើនទៀតវានៅតែធ្វើបាបប្រជាជនដដែលហើយដោយសារតែខ្លាឃ្មុំនៅតែមានចំនួនកើនឡើងចំណាយមនុស្សក្មេងចាស់ប្រុសស្រីកាន់តែពិបាកក្នុងការចេញក្រៅផ្ទះហើយខ្លាឃ្មុំនៅតែបន្តវាប្រហារមនុស្សជាញឹកញយនៅទីបំផុតប្រជាជនទ្រាំមិនបានក៏នាំគ្នាតវ៉ាទៅកាន់រដ្ឋបាលតែម្ដងដើម្បីឲ្យរដ្ឋបាលចេញច្បាប់អនុញ្ញាតកុំឲ្យរដ្ឋបន្ទឹងទៅលើការបាញ់ប្រហារសត្វខ្លាឃ្មុំខ្លាំងពេកដើម្បីឲ្យប្រជាជនរបស់ខ្លាឃ្មុំមានចំនួនថយចុះឡើងវិញនិងមនុស្សមានសិទ្ធិគ្រប់គ្រាន់ក្នុងការសម្លាប់វាក្រោយមកដោយសារតែមានការតវ៉ាច្រើនខ្លាំងពេកនៅទីបំផុតរដ្ឋបាលជប៉ុនជាពិសេសនៅតាមតំបន់ដែលមានខ្លាឃ្មុំអកលុកច្រើនបានបើកសិទ្ធិឲ្យប្រជាជនសាមញ្ញអាចបាញ់ប្រហារសម្លាប់សត្វខ្លាឃ្មុំបានទោះបីជាវាមិនបានមកធ្វើអីយើងមុនក៏ដោយឲ្យតែវាដើរចូលមកក្នុងភូមិគឺថាបាញ់អល់តែម្ដងហើយការបាញ់សម្លាប់ខ្លាឃ្មុំលើកនេះគឺមិនមានខុសច្បាប់ទៀតឡើយក្រោយពីទទួលបានច្បាប់មួយនេះរួចអ្នកភូមិដែលកំពុងរស់នៅតាមតំបន់ដែលសម្បូរខ្លាឃ្មុំមកលោកពួកគេចាប់ដើមរៀបអន្ទាក់និងត្រៀមកំភ្លើងស្ទើរតែគ្រប់ផ្ទះត្រៀមបាញ់ខ្លាឃ្មុំមួយណាដែលចូលមកក្នុងភូមិហើយនិយាយបានថាតាំងពីពេលនោះមកគឺថាជួបខ្លាឃ្មុំកន្លែងណាគឺថាបាញ់យកបាញ់យកតែម្ដងក្រោយពីបាញ់រួចហើយពួកគេថែមទាំងយកសាច់ខ្លាឃ្មុំទៅធ្វើម្ហូបឬចែកចាយលក់នៅក្នុងទីផ្សារដោយគ្មានការខុសច្បាប់នោះទេហើយសាច់នៅលើរាងកាយរបស់ខ្លាឃ្មុំកន្លែងដែលជនជាតិជប៉ុនចូលចិត្តបំផុតនោះគឺជាប្រអប់ជើងរបស់វាដោយពួកគេបានយកប្រអប់ជើងរបស់សត្វខ្លាឃ្មុំទៅធ្វើជាស៊ុបស្ងោរងល់ឡើងភ័យមើលទៅទំនងខ្លាំងមែនទែនហើយពួកគេជឿថាជើងរបស់ខ្លាឃ្មុំគឺមានរសជាតិឆ្ងាញ់ហើយប៉ូវកម្លាំងនិងអាចព្យាបាលជំងឺបានច្រើនប្រភេទទៀតផងហើយត្រង់ចំណុចប្រអប់ជើងរបស់ខ្លាឃ្មុំនេះឯងគឺលោកបានថ្លៃជាងគេដោយសារតែសម្បូរខ្លាឃ្មុំចូលមកក្នុងភូមិច្រើនខ្លាំងពេកពួកគេក៏បាញ់ដោយមានប្រណីដូចគ្នារហូតដល់តំបន់ខ្លះគឺសម្បូរសាច់ខ្លាឃ្មុំលក់និងមានការដាក់តាំងទូសាធារណៈដើម្បីលក់សាច់ខ្លាឃ្មុំទៀតផងហើយសម្រាប់បងបងដែលចង់ទិញយកមកធ្វើម្ហូបញ៉ាំគ្រាន់តែដាក់លុយឲ្យចុចកម្មង់នោះនឹងមានសាច់ខ្លាឃ្មុំចេញមកហើយចំណែកសាច់របស់វាគឺថាពណ៌ក្រហមចិនចៅមើលទៅបើសិនជាយកមកអាំងប្រហែលជាទំនោរឆ្ងាញ់ខ្លាំងមែនទែនតែបងបងណាខ្លះធ្លាប់បានញ៉ាំសាច់ខ្លាឃ្មុំ Complete Comment ប្រាប់ Admin ម្នាក់មួយផងដែលវីដេអូមួយនេះគឺ Sponsor ដោយ Brand Philip